លោកខាងលិចនិយាយថាពូទីនដូចមេបញ្ជាការថ្មីប្រទ្រាំលេខបាននឹងបរាជ័យក្នុងសង្គ្រាមអ៊ុយក្រែនការផ្លាស់ប្ដូររបស់លោកប្រធានាធិបតី Vladimir Putin ដោយជំនួសមេបញ្ជាការកម្ពុជាដើម្បីដឹកនាំសង្គ្រាមអ៊ុយក្រែននៅសប្តាហ៍នេះគឺជាសញ្ញានៃភាពមិនចុះសម្រុងគ្នាខាងផ្នែកយោធាហើយបង្ហាញថាលោកអស់ការអត់ធ្មត់នឹងកងទ័ពរុស្ស៊ីដែលមិនអាចយកឈ្នះសង្គ្រាមបាននេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី13ខែមករាឆ្នាំ2023ថ្មីៗនេះក្រសួងការពារជាតិរុស្ស៊ីបានតែងតាំងលោក Valery Gerasimov ជាអ្នកទទួលខុសត្រូវធ្វើសង្គ្រាមនៅអ៊ុយក្រែនហើយមេបញ្ជាការចាស់គឺលោក Sergey Sovorigin នឹងក្លាយទៅជាអនុប្រធានរបស់លោក Gerasimov វិញដែលត្រូវធ្វើការជាមួយឧត្តមសេនីយ៍ពីរនាក់ផ្សេងទៀតក្រុមអ្នកសង្កេតការណ៍រុស្ស៊ីនិងលោកខាងលិចបានលើកឡើងស្រដៀងគ្នាថាទង្វើនេះគឺជាសញ្ញាមួយបង្ហាញថាលោកពូទីនកាន់តែខឹងសម្បារចំពោះការតស៊ូរបស់អ៊ុយក្រែនប៉ុន្តែក៏មានកំហុសនៅក្នុងចំណោមបញ្ជាការកងទ័ពរុស្ស៊ីផងដែរខណៈកំពុងប្រឈមនឹងការលំបាកក្នុងបំណងចង់ការបើកការវាយលុកដ៏ធំមួយលើអ៊ុយក្រែនដែលអាចកើតមានក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខគូបញ្ជាក់ថាបើតាមក្រុមអ្នកវិភាគការដាក់មេទ័ពម្នាក់ឲ្យទទួលបន្ទុកប្រតិបត្តិការវាយប្រហារផ្លូវគោកគឺមិនមែនជារឿងធម្មតានោះទេព្រោះក្រៅពីក្នុងពីការដឹកនាំយុទ្ធសាស្ត្រនៅសមរភូមិហើយនោះក៏នៅមានកិច្ចការសម្របសម្រួលទំនាក់ទំនងនយោបាយការវិដំឡៃលើការគម្រាមកំហែងនិងគ្រប់គ្រងស្តុកអាវុធផងដែរ